បាទសូមគោរពនឹងជំរាបសួរតដល់បងប្អូននៅតែងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម សូមបងប្អូនកុំភ្លេចចុច Subscribe លាយនឹងសៀមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃអ្នកលេងវេសប៊ុកជាច្រើនផ្ញើផ្អើររូបប៉ុន្មានសញ្ញារបស់លោកយីអាយុ 78 ឆ្នាំដោយតាមទងទៅតាមគណនី Facebook មួយបាទដែលមានឈ្មោះថាឡងដារ៉ាអូអឹមស៊ីបាទបានធ្វើការបង្ហោះរូបភាពរបស់លោកយាយម្នាក់និងបានភ្ជាប់មកជាមួយនឹងសារបាទឃ្លាផងដែរថាសែនអនុលោកយាយណាស់ដល់ជីក្តាមលោករាល់ថ្ងៃលោកយាយអាយុ 78 ឆ្នាំដល់ជីក្តាមរាល់ថ្ងៃសៀមមួយបាទអនុលោកយាយកំសត់ណាស់មើលទៅហើយចង់យំខែសុរិនប្រទេសថៃបានចឹងសម្រាប់អត្ថបទព្រមមាននេះក៏មានតែប៉ុណ្ណឹងបាទសូមអរគុណសូមគោរពលា